ភ្ញាក់ផ្អើលខ្លាំងក្រោយពីដឹងប្រវត្តិគ្រួសារតារាចម្រៀងណុបបញ្ញរិទ្ធដែលសត្វតែជាអ្នកនៅក្នុងសិល្បៈលោកណុបបញ្ញរិទ្ធគឺជាតារាចម្រៀងដ៏មានកេរ្តិ៍ឈ្មោះល្បីល្បាញម្នាក់នៅក្នុងប្រទេសកម្ពុជាយើងហើយការដែលក្លាយជាតារាចម្រៀងដ៏ល្បីនៅក្នុងវិស័យសិល្បៈនេះក៏មិនមែនបានមកដោយភាពចៃដន្យដែរពោលគឺបានមកដោយសារតែមានសមត្ថភាពទេពកោសលបាទទេពកោសលនឹងថែមទាំងខ្លួនមានឈាមជ័រតពីក្រុមគ្រួសារដែលជាអ្នកសិល្បៈទៀតផងនោះធ្វើឲ្យលោកណុបបញ្ញរិទ្ធក្លាយទៅជាអ្នកល្បីល្បាញនិងជាអ្នកតារាចម្រៀងដ៏ល្បីនៅក្នុងប្រទេសកម្ពុជាយើងតែម្ដងបាទប្រិមត្តពិតជាឆ្ងល់ហើយថាហេតុអ្វីបានជាយើងរៀបរាប់បែបនេះតាមពិតតារាចម្រៀងលោកណុបបញ្ញរិទ្ធគឺជាកូនម្នាក់នៅក្នុងគ្រួសារដែលជាអ្នកប្រឡូកក្នុងពិភពសិល្បៈច្រើនដំណរតាំងពីសម័យដើមមកម្ល៉េះដោយក្រៅពីខ្លួនជាតារាចម្រៀងហើយនោះលោកក៏នៅមានឪពុកម្ដាយមីងពូងបងប្អូនរួមជាមួយនឹងក្មួយក្មួយសត្វបាត់សត្វសឹងតែជាអ្នកតារាសិល្បៈផងដែរយ៉ាងណាមិញតារាចម្រៀងចាស់វស្សាលោកណុបបញ្ញរិទ្ធបានទម្លាយពីរូបភាពជាច្រើនសន្លឹកដែលបង្ហាញពីប្រវត្តិនៃត្រកូលរបស់ខ្លួនដែលបានប្រឡូកក្នុងវិស័យសិល្បៈលើបណ្ដាញសង្គមដែលតាមរយៈនោះលោកក៏បានធ្វើឲ្យប្រិយមិត្តជាច្រើនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងផងដែរបានចឹងសូមទៅទស្សនានៅកម្រងរូបភាពដែលកម្របានឃើញបាទពីប្រវត្តិនៃត្រកូលរបស់លោកណុបបញ្ញរិទ្ធផងដែរដែលធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះប្រិយមិត្តមួយចំនួនដែលមិនទាន់បានដឹងពីប្រវត្តិរបស់ត្រកូលលោកណុបបញ្ញរិទ្ធផងដែរអញ្ចឹងខ្ញុំនឹងបង្ហាញនៅរូបភាពអមដោយ slide ហើយអមជាមួយនឹងភ្លេងផងដែរបានអញ្ចឹងសូមទស្សនា